ចូលទៅមើលដែរនិងជុំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាភ្ញាក់ផ្អើលនិស្សិតចិននិងវៀតណាមរៀនភាសាខ្មែរច្រើនជាងគេនៅក្នុងសកលបាទប្រិយមិត្តរបស់យើងបាទនៅពេលថ្មីៗនេះតាមរយៈការព្យាករណ៍បាទក៏ដូចជាបាទសិស្សនិស្សិតជាច្រើនបាទដែលមកសិក្សានៅក្នុងប្រទេសកម្ពុជាបាទនៅសកលវិទ្យាល័យផ្សេងៗត្រូវបានរកឃើញថាបាទមាននិស្សិតបាទមកពីបាទបណ្ដាប្រទេសបាទជាច្រើនបានសិក្សាភាសាខ្មែរនៅក្នុងនោះផងដែរបាទនៅក្នុងប្រទេសបាទដែលសិក្សាភាសាខ្មែរច្រើនជាងគេគឺនិស្សិតដែលមកពីប្រទេសវៀតណាមនិងប្រទេសចិនដែលគេកំពុងតែសិក្សាអំពីវប្បធម៌និងអរិយធម៌និងភាសាជាតិនៃកម្ពុជាបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like និស្សិតបរទេសចំនួនបាទ356នាក់មកពី7ប្រទេសបានមកសិក្សាថ្នាក់បរិញ្ញាបត្រអក្សរសាស្ត្រខ្មែរនិងកម្មវិធីផ្លាស់ប្ដូរការសិក្សានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបាទនៅក្នុងឆ្នាំ2019នៅក្នុងចំណោមនិស្សិតទាំង7ប្រទេសនេះបាទនិស្សិតដែលបានសិក្សាអក្សរខ្មែរច្រើនជាងគេនៅក្នុងកម្ពុជាច្រើនបាទគឺនិស្សិតចិននិងវៀតណាមនេះបើយោងទៅតាមបាទលោកស្រីបណ្ឌិតអ៊ុំដារាវីបាទនៃសាកលបាទវិជាធិការបាទរងនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិស្សិតបាទទាំង356នាក់ដែលកំពុងតែសិក្សាថ្នាក់បរិញ្ញាបត្រអក្សរសាស្ត្រខ្មែរនិងផ្លាស់ប្ដូរការសិក្សារួមមានចិនចំនួន159នាក់វៀតណាម129នាក់បាឡាវចំនួន27នាក់ជប៉ុន13នាក់កូរ៉េ12នាក់ម៉ាឡេស៊ី11នាក់និងថៃ5នាក់នៅក្នុងចំណោមបាទបទសម្ភាសន៍ជាមួយនឹងអ្នកសារព័ត៌មាននៅពេលថ្មីថ្មីបាទលោកស្រីបណ្ឌិតអ៊ុំដារាវីសាកលវិទ្យាធិការនៃបាទសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានបញ្ជាក់យ៉ាងដូចនេះថាថ្នាក់ភាសាខ្មែរបាទសម្រាប់និស្សិតបរទេសនេះបានបង្កើតនៅក្នុងឆ្នាំ1990ហើយប្រមាណឆ្នាំចុងក្រោយនេះបាទនិស្សិតបរទេសមានការកើនឡើងបាទដោយសារតែប្រទេសយើងបាទចូលជាសមាជិកអាស៊ានបាននឹងសេដ្ឋកិច្ចទីផ្សារសេរីបាទធ្វើឲ្យបរទេសចាប់អារម្មណ៍បាទស្វែងយល់អំពីកម្ពុជានិងមកសិក្សានៅទីនេះកាន់តែច្រើននិស្សិតបរទេសដែលមករៀននៅទីនេះបាទត្រូវជាមួយនឹងបាទនិស្សិតកម្ពុជាលើកលែងតែនិស្សិតចិនប៉ុណ្ណោះដែលបាទរៀនជាមួយនឹងក្រុមពួកគេបាទតាមលោកស្រីបណ្ឌិតបាទអ៊ុំដារាវីនិស្សិតបរទេសដែលមកសិក្សាភាសាខ្មែរនៅទីនេះបានអនុវត្តបាទតាមការនិយាយជាមួយនឹងនិស្សិតខ្មែរបាននឹងសាស្ត្រាចារ្យដែលធ្វើឲ្យមានភាពងាយស្រួលលោកស្រីបណ្ឌិតអ៊ុំដារាវីអះអាងថាសម្រាប់និស្សិតបរទេសដែលបញ្ចប់ការសិក្សានៅទីនេះខ្ញុំឃើញមានច្រើនបាទទាំងនិស្សិតចិននិងជប៉ុនបាទវៀតណាមនិងបាឡាវអ្នកខ្លះមកពីបណ្ដាស្ថានទូតអ្នកខ្លះជាអ្នកបកប្រែបាទខ្លះជាលេខាទូតបាទនិងខ្លះទៀតបាទជាប្រធានបាទ Departement បាទផ្នែកភាសាខ្មែរប្រចាំនៃសាកលវិទ្យាល័យគាត់ផងដែរក្រៅពីជំនាញអក្សរសាស្ត្រខ្មែរបាទនិស្សិតបរទេសចំនួនក៏បានសិក្សាបាទជំនាញសិក្សាអន្តរជាតិបាទពាណិជ្ជកម្មអន្តរជាតិនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមួយសូមអរគុណនិងសូមគោរពលា